សួស្តីបងប្អូនទាំងអស់គ្នាបងបងរទេះរុញម៉ូតថ្មីចូលស្តុកជើងនេះជើងទី3ណាបងបងម៉ូតនេះគេងបានប្រភេទដែរលើមីញ៉ូអត់ខ្មៅអត់ឆេះម៉ូតនេះស្អាតណាស់បងបងយើងអាចធ្វើកាត់កាត់ដីខ្នងទៅក្រោយបានណាខ្ញុំថតចិត្តចិត្តឲ្យបងបងមើលសាច់ដែកជើងវាយើងលើកត្រង់ស្មើបានណាហើយមានតខោអាចធ្វើការបត់ជើងលើនឹងបានកន្លែងអង្គុយប្រភេទស្បែកស្អាតណាបងបងមានខ្សែក្រវ៉ាត់សម្រាប់ទប់លំនឹងហើយប្រកាន់ដៃសងខាងបងបងអាចសេរីកម្ពស់វាបានអាចដកលើកម្ពស់បាន នេះបងបងមានជើងក្រោយសម្រាប់ទប់កុំឲ្យដួលកុំឲ្យផ្ងាមកក្រោយណាហើយកន្លែងនេះវាមានហ្វ្រាំងសងខាងនេះវាមានហ្វ្រាំងសម្រាប់ចាប់ទប់លំនឹងហើយហ្វ្រាំងមួយនេះសម្រាប់កាច់ប្តីខ្នងហើយម៉ូតនេះយើងអាចធ្វើការបត់បានណាបងបងបត់ដាក់ឡានបានគ្រាន់ថាសម្ភារៈវារៀងច្រើនតិចនេះយើងអាចអាហ្វ្រាំងក្រោយនេះយើងអាចកាច់ប្តីខ្នងបានណាតែសម្រាប់ម៉ូតនេះក៏មានមនុស្សនៅឡើងអង្គុយទៅយើងងាយស្រួលក្នុងការប្តីខ្នងទៅក្រោយ ចង់បងបងចង់បានប្រភេទរទេះរុញម៉ូតនេះបងបងអាចតាក់ទងមកបានណាស្តុកថ្មីអវ៉ាន់ថ្មីតែចូលជើងទី3ឯងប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 ងពេលកាច់គេងយើងអាចប្តីខ្នងត្រង់ស្មើអញ្ចឹងបានណាហើយជើងយើងអាចលើកឡើងអញ្ចឹងបាន